អញ្ញាធរនៃខេត្តកោះកុងបានចាត់វិធានការទប់ស្កាត់នៅក្នុងតំបន់ហានិភ័យទីប្រជុំសត្វដំរីនៅក្នុងស្រុកថ្មបាំងបាននៅខេត្តកោះកុងអញ្ញាធរខេត្តកោះកុងបានអះអាងថាពីឃុំថ្មដូនពៅទៅឃុំជីផាតណាស្រុកថ្មបាំងគឺជាទីប្រជុំដោយសត្វដំរីព្រៃខណៈដែលតំបន់នោះគឺសម្បូរទៅដោយព្រៃស្ដុកយ៉ាងក្រាស់ពោពេញទៅដោយសក្តានុពលបែបធម្មជាតិមានស្ទឹងជ្រោះនិងចំណីអាហារយ៉ាងសម្បូរបែបដែលផ្ដល់ភាពអំណោយនឹងទៅដល់សម្រាប់ការរស់នៅរបស់វងដំរីឬក៏វងសត្វដំរីព្រៃនេះមន្ត្រីជំនាញបានអះអាងថាប្រជាពលរដ្ឋដែលរស់នៅទីនោះបាត់ដែលជាអ្នកដើរព្រៃគឺតែងតែមានចំនួនជាមួយនឹងសត្វដំរីជាច្រើនរាប់មិនអស់គ្រាដែលពួកគាត់ធ្វើដំណើរឆ្លងកាត់នៅតំបន់នោះម្ដងម្ដងហើយតាក់ទងទៅនឹងក្តីកង្វល់មួយនេះលោកសុកបាទសុធីអភិបាលរងនៃខេត្តកាលពីថ្ងៃទី29នៃខែធ្នូឆ្នាំ2021បានជួបប្រជុំពិភាក្សាបាទជាមួយនឹងនាយិកាអង្គការសម្ព័ន្ធមិត្តសត្វព្រៃបាទស្ដីអំពីការកែសម្រួលឬក៏កែលម្អផ្លូវបាទពីឃុំថ្មដូនពៅទៅកាន់ឃុំជីផាតបាទស្រុកថ្មបាំងដែលជាតំបន់ទីប្រជុំបាទនៃសត្វដំរីហើយកិច្ចពិភាក្សានេះគឺធ្វើឡើងដោយមានការណែនាំនិងការអនុវត្តពីលោកស្រីមិថុនាភូថងដែលជាអភិបាលនៃខេត្តកោះកុងផងដែរសូមបញ្ជាក់ថាលោកអភិបាលរងខេត្តលោកបានបញ្ជាក់ថាផ្លូវលំមួយខ្សែនេះមានប្រវែង20គីឡូម៉ែត្រនិងមានទទឹងទំហំផ្លូវនឹងគឺ5ម៉ែត្រដែលអាចឲ្យប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននឹងបានធ្វើដំណើរទៅទទួលបាទសេវានានារបស់សាលាស្រុកថ្មបាំងដែលស្ថិតនៅក្នុងឃុំឫស្សីជុំហើយទន្ទឹមទៅនឹងនោះដែរគឺដើម្បីកាត់បន្ថយផលប៉ះពាល់អវិជ្ជមានទៅលើតំបន់កណ្ដីបាទកាបូនរ៉េតបូកបាទតំបន់ទីប្រជុំសត្វដំរីនិងផ្លូវសត្វដំរីឆ្លងកាត់ដែលកាត់បន្ថយការចំនួនរវាងមនុស្សនិងសត្វដំរីនិងកាត់បន្ថយនៅផលប៉ះពាល់អវិជ្ជមានលើសកម្មភាពអេកូទេសចរដែលមានស្រាប់នោះហើយសូមជម្រាបផងដែរថាគម្រោងនេះគឺត្រូវបានប្រើប្រាស់នៅថវិការបស់ស្រុកថ្មបាំងសហការជាមួយនឹងឃុំទាំងពីរនិងផ្ដើមដាក់នៅគ្រឿងចាក់សាងសង់ចាប់ពីពេលនេះតទៅនឹងរួចរាល់ជាស្ថាពរនៅក្នុងពេលដ៏ខ្លីខាងមុខហើយបើតាមលោកសឹកសុធីដែលជាអភិបាលរងនៃខេត្តកោះកុងលោកបានបញ្ជាក់យ៉ាងច្បាស់ថាគ្រាដែលផ្លូវលំមួយខ្សែនេះសាងសង់រួចរាល់ដាច់ខាតមិនអនុញ្ញាតឲ្យរថយន្តដឹកទំនិញឆ្លងកាត់ឡើយពោលគឺសម្រាប់តែប្រជាពលរដ្ឋមូលដ្ឋានប្រើប្រាស់មធ្យោបាយដឹកជញ្ជូនត្រឹមតែគោយន្តតែប៉ុណ្ណោះ